ម្នាក់នោះគឺជាមនុស្សមិនស្មោះទេក៏ព្រោះតែរូបគេធ្លាប់ក្បត់ស្នេហាហើយគេក្បត់អូនដូចសង្សាររឿយរឿយណាហេតុអ្វីក៏ជីវ៉ានៅតែស្រឡាញ់គេបងចង់ឲ្យដឹងថាបងបារម្ភពីអូនហើយចង់ឲ្យនឹងនួនដកបេងដូងពីគេព្រោះគេម្នាក់នោះមិនបានស្នេហាអូនទេគួរតែឆ្ងាយពីគេហើយត្រូវស្រឡាញ់ខ្លួនឯងឈុំគិតពីគេបងសូមអង្វរគួរឈុំបន្តនឹងមនុស្សដែលមិនស្មោះគួររកអ្នកថ្មីដែលគេមានចិត្តសំដោះហើយជាមនុស្សប្រុសស្មោះត្រង់នឹងស្នេហាទៅហើយអើយគេទៅចង់គុំនៅខត់ខាំងស្រណោះនៅក្នុងចិនដាគូរោគអ្នកថ្មីសាងកិត្តិយសឲ្យថ្លៃថ្លាហើយគូប្រាប់ខ្លួនឯងថាគ្មានស្នេហាក៏មិនស្លាប់ដែរស្លាប់ដែរ